Guinness ស្រាបៀរស្តោនលេខ1លើពិភពលោកថ្ងៃនៃក្តីស្រឡាញ់ខ្ញុំក៏ចង់មានស្នេហាជីវិតរស់ធម្មតាគ្មានអ្នកមើលថែបារម្ភដូចគេមេឃអាចប្រាប់បានទេថាតើខ្ញុំត្រូវចាំគូព្រេងដល់ពេលណាឬមួយគូសង្សារមិនទាន់មាននីស័យមកដល់ Forever សង្សារក្នុងចិត្តឬក៏ជាម្នាក់នេះឬក៏ជាម្នាក់នោះម្នាក់ណាជាការពិនឬមួយគេមានត្រឹមក្នុងចិត្ត Forever alone ផងអារម្មណ៍ឯកាមានអ្នកខមមិនតែគ្មានអ្នកឡើយខ្ញុំមិនមែនបិសាចហើយក៏មិនកាចគឺស្លូតបំផុតបើរកគ្នាជាមិនមេតាគុំគិនឲ្យខ្ញុំនៅឯកាអីសូមមេតាស្រដីលួងលោមនិយាយមករកខ្ញុំគំនូសង្សារក្នុងចិត្តឬក៏ជាម្នាក់នេះឬក៏ជាម្នាក់នោះម្នាក់ណាជាការពិតឬមួយគេមានត្រឹមក្នុងចិត្ត Forever aloneថ្ងៃនៃក្តីស្រឡាញ់ខ្ញុំក៏ចង់មានស្នេហាជីវិតរួធម្មតាមានអ្នកមើលថែបារម្ភដូចគេមេឃអាចប្រាប់បានទេថាតើខ្ញុំត្រូវចាំគូព្រេងដល់ពេលណាឬមួយគូសង្សារមិនទាន់មាននីស័យមកដល់Forever alone, forever alone. ចង់តែងកលាប់មួយតងចង់តែគំនូសង្សារក្នុងចិត្តក៏ជាម្នាក់នេះឬក៏ជាម្នាក់នោះម្នាក់ណាជាការពិតឬមួយគេមានត្រឹមក្នុងចិត្ត Forever aloneអងអារម្មណ៍ឯកាមានអ្នកខមមិនតែគ្មានអ្នកឡើយខ្ញុំមិនមែនបិសាចហើយក៏មិនកាចគឺស្លូតបំផុតបើរាប់អានជាមិត្តមេតាគុំគិតឲ្យខ្ញុំនៅឯកាអីសូមមេតាស្រដីលួងលោមនិយាយមករកខ្ញុំគំនូសង្សារក្នុងចិត្តឬក៏ជាម្នាក់នេះឬក៏ជាម្នាក់នោះម្នាក់ណាជាការពិតឬមួយគេមានត្រឹមក្នុងចិត្ត Forever aloneថ្ងៃ
្រឡាញ់ខ្ញុំក៏ចង់មានស្នេហាជីវិតរੂធម្មតាគ្មានអ្នកមើលថែបរំដោយគេមេឃឲ្យព្រមបានទេថាតើខ្ញុំត្រូវចាំគូព្រេងដល់ពេលណាឬមួយគូសង្សារមិនទាន់មាននីស័យមកដល់ Forever alone Forever alone ចង់តែងក៏ឡាមួយតងជួយតែគុំនូសង្សារក្នុងចិត្តឬក៏ជាម្នាក់នេះឬក៏ជាម្នាក់នោះអ្នកណាជាកាពិនឬមួយគេមានត្រឹមក្នុងចិត្ត Forever alone ពងអារម្មណ៍ឯកាមានអ្នកខមមិនតែគ្មានអ្នកឡើយខ្ញុំមិនមែនបិសាហើយក៏មិនកាយគឺស្ទូនបំផុបើរាប់អានជាមិនមេតាកុំគិតនៅខ្ញុំនៅឯកាយសូមមេតាស្រដីលួងលោមនិយាយមករកខ្ញុំសង្សារក្នុងចិត្តឬក៏ជាម្នាក់នេះឬក៏ជាម្នាក់នោះអ្នកណាជាការបើ